សូមបាទគោរពនឹងជំរាបសួរលោកស្រីនាងកញ្ញាដែលនិយមតាមដានទស្សនានិងស្ដាប់បាទវីដេអូនៅក្នុង Channel ខាត Technology Channel ខាត Technology បង្កើតវីដេអូដើម្បីចែករំលែកចំណេះដឹងក៏ដូចជាព័ត៌មានរថយន្តបាទដោយអស់លោកស្រីនាងកញ្ញាបានដឹងរឿងហើយថាតកតងទៅនឹងវីដេអូនៅក្នុង Channel ខាត Technology នឹងមាននីតិវិធីក្នុងការជួសជុលយន្តខ្លះជាក់ស្ដែងនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញគឺមានការរបៀប reset fuel filter នៅពេលដែលយើងធ្វើការដូរតម្រងប្រេងបសុទ្ធបាទរួចហើយការ reset នេះគឺវាចេញនៅពេលដែលតម្រងប្រេងបសុទ្ធរបស់យើងនឹងមានជាតិទឹកឬក៏ដល់ពេលត្រូវបដូរអញ្ចឹងដើម្បីយើងដឹងថាវាដល់ពេលត្រូវបដូរតម្រងប្រេងបសុទ្ធឬអត់នោះវាចេញ warning light អញ្ចឹងដើម្បីមើល check មើល warning light យើងបើកស on បាទអញ្ចឹងនេះពេលដែលយើងបើកស on មកបាទអញ្ចឹងនៅពេលដែលបើកស on មកវាគឺចេញរបៀបនេះបាទគឺវាចេញសញ្ញាអត់សុំទោសវាអត់ច្បាស់ទេកាមេរ៉ាបាទសុំជូតទៅចឹងមើលបាទនេះចេញសញ្ញាតម្រងប្រេងសុទ្ធនេះបាទចេញអញ្ចឹងយើងបើកស on ហើយគឺវានៅតែចេញដដែលអញ្ចឹងដើម្បីតែយើងធ្វើការយើងចង់ដឹងថាឥឡូវនេះរថយន្តយើងអត់ទាន់បច្ឆេះទេអញ្ចឹងឥឡូវយើងបច្ឆេះមើលតើវាបាត់អត់បាទអញ្ចឹងគឺនៅតែអត់បាត់ដដែលបាទអញ្ចឹងបើយើងមើលទៅលើកុងទ័រសាំងវាអត់ទាន់អស់សាំងទេអញ្ចឹងអាការចេញភ្លើងនេះបាទវាមាន2ករណីទី1ករណីដែលវាអស់ម្សុទ្ធក៏ចេញសញ្ញាហ្នឹងទី2នៅពេលដែលតម្រងប្រេងម្សុទ្ធយើងដល់ពេលត្រូវដូរឬក៏មានជាតិទឹកក៏វាចេញហ្នឹងដែរបាទអញ្ចឹងឥឡូវនេះវាចេញបាទអញ្ចឹងដើម្បីឥឡូវនេះគឺយើងធ្វើការដូរតម្រងប្រេងម្សុទ្ធជាមុនសិនបាទអញ្ចឹងបងប្អូនអាចទស្សនាពីរបៀបដោះបាទហើយនឹងរបៀប reset វាដោះបាទអញ្ចឹងនេះគឺនីតិវិធីក្នុងការដោះបាទដោះយកទឹកបាទចុះវាសារមានទឹកច្រើនពេកទឹកបាទអញ្ចឹងមុនធ្វើការដោះយើងត្រូវមើលទំនួលរបស់យើងបាទនេះ1 2 3ចឹងអានេះវាមានមួយទៀតណាបាទអញ្ចឹងយើងមាននេះបាទពេលយើងមើលនេះមានចំណុច1
cái nó mua cho nó tiêu dùng cho đại chọc kia đó nhà cuối mà nhà cuối dùng ngọc tình
nè nó dương mình lại hái như thế này ní trồng muối tí bầy muối tí bầy thế cho nó kia tầm láng như thế này anh cho vào ní cho vào ní hay cho này nhé cho ní hay cho này đấy. Thì nó dương tà lao đi hào đấy tự nhiên chặt đam đặt rồi cơm xà tiếp thế chẳng là lâu dương đam bay reset với bắt lướng chắc là việc set nhưng là phải hài gì chờ anh ấy dương có mà đào chẳng dương bao so on tính chậm bào chậm đào nữa và cho dương mà đào dương bao so on chậm đào là lâu dương tung trò xong được bao so on rồiแล้วយើងចាប់ដើមបើកសអនបាទយើងដើម្បី set ភ្លើងហ្នឹងយើងបើកសអនវាសិនអូខេឥឡូវយើងបើកសអនđấy nhỉចឹងវាលោតទេវាអត់ទាន់បាត់ទេណាបាទវាអត់ទាន់បាត់ទេបាទឥឡូវយើងទៅបាទទៅដោតវាសិនណាបើកសអនចឹងហើយយើងទៅដោតវាបាទឥឡូវយើងបើកសអនហើយបាទយើងចាប់ដើមដោតវាបាទអញ្ចឹងសោយើងបើកអនហើយបាទបើកអនហើយអញ្ចឹងយើងចាប់ដើមដោតវាដោតវាមកនេះដោតនេះបាទយើងដោតហើយយើងបើកសអនហើយយើង reset វាដែលយើងដោតដោយ fuel filter ហ្នឹងបាទអញ្ចឹងវាបាត់ហើយបាទចង់ដឹងបាត់អត់យើងបិទសអោសតោះមកយើងបើកអនបាទแล้วវាលូន plate ហើយវាលុតទៅវិញហើយបាទแล้วវាលុតហើយយើងវាឆេះយកមើលបាទ
ចឹងបាទហើយបាទនេះគឺជាបាទរបៀប set បាទ fuel maintenance request បាទ Toyota Hilux Vigo បាទសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនអរគ្នាគណៈពេលនេះខ្ញុំបាទសូមគោរពលាបងប្អូនដល់សិនជូនពរបងប្អូនជួបតែសេចក្តីសុខ